Joseph Felter, Opakari Rong Ramantrai Kapichit Amrit, Daban Padal Pavili, Dal VOA Khmer, to about some Piemoni. Some nudum bong dai, Knum Chang Su Lok, Chang Dang Ta, Ta Lok, Akbarab Bante, Pidam Na, Tesanak Kajaba Lok, Mokan Kampuchi, and Nopeni. Yeah, well, especially, it's my first trip to Cambodia in this capacity as the Deputy Assistant Secretary of Defense. We are Mian Lakanak Pisehna. ដោយសារនេះជាដំណើរទស្សនកិច្ចលើកទី1របស់ខ្ញុំមកកាន់កម្ពុជាក្នុងនាមជាឧបការីរងរដ្ឋមន្ត្រីក្រសួងការទូតអាមេរិកទទួលបន្ទុកតំបន់អាស៊ីខាងត្បូងនិងអាស៊ីអាគ្នេយ៍ហើយវាក៏ជាលើកទី1ដែរដែលយើងបានធ្វើកិច្ចពិភាក្សាការទូតថ្នាក់ខ្ពស់នៅកម្ពុជាដែលយើងពំបានធ្វើវាជាយូរមកហើយតើនៅក្នុងដំណើរទស្សនកិច្ចនេះលោកបានជួបមន្ត្រីកម្ពុជាណាខ្លះ ហើយលោកបានពិភាក្សាពីបញ្ហាអ្វីដែរ រួមទាំងសេនាធិការរបស់លោកនៅទីនោះផងដែរតើលោកអាចប្រាប់យើងបានទេថាលោកបានលើកបញ្ហាអ្វីខ្លះមកកាន់មន្ត្រីកម្ពុជាជាសួរលោកឧត្តមសេនីយ៍នាងផាតគឺជារដ្ឋលេខាធិការនៃក្រសួងការបរទេសជាផ្នែកមួយនៃកិច្ចពិភាក្សាគោលនយោបាយការបរទេសយើងបានពិភាក្សាពីបញ្ហាមួយចំនួនដូចជាសន្តិសុខតំបន់និងសន្តិសុខអន្តរជាតិនិងកិច្ចសហការទ្វេភាគីនិងពហុភាគី អ្វីដែលខ្ញុំគិតថាជាចំណុចសំខាន់បំផុតនៃកិច្ចពិភាក្សារបស់យើងនៅថ្ងៃអង្គារនេះគឺការកំណត់រកឲ្យឃើញពីដំណោះស្រាយទៅថ្ងៃខាងមុខក្នុងការកែលម្អនិងលើកកម្ពស់កិច្ចសហប្រតិបត្តិការយោធានិងយោធារវាងសហរដ្ឋអាមេរិកនិងកម្ពុជាហើយដើម្បីរកឲ្យឃើញពីដំណោះស្រាយនៃពេលខាងមុខណាមួយដែលយើងអាចប្រើដើម្បីធ្វើឲ្យកិច្ចសហប្រតិបត្តិការយោធានិងទំនាក់ទំនងការពារជាតិរបស់យើងមានភាពប្រសើរឡើងយើងបានឃើញថាពេលខ្លះសកម្មភាពរួម
ាយនៅកម្ពុជាតើលោកបានលើកឡើងពីបញ្ហានេះមកពិភាក្សាជាមួយមន្ត្រីកម្ពុជាដែរឬទេ Yeah, well, we started at some level. Encouragingly, Cambodia. បាទយើងបានចាប់ផ្ដើមឡើងវិញនៅកម្រិតខ្លះដោយឆ្លើយតបក្នុងការលើកទឹកចិត្តយើងនឹងកម្ពុជាយល់ព្រមបន្តឡើងវិញនៅកិច្ចសហប្រតិបត្តិការចោះរុករកទៅហានរបស់យើងដែលបានបាត់ខ្លួនកាលពីសម័យសង្គ្រាមហើយយើងយល់ឃើញថាជំហាននេះពិតជាមានលក្ខណៈលើកទឹកចិត្តណាស់នាចុងខែនេះយើងនឹងមានសកម្មភាពចោះបេសកកម្មរួមមួយដែលក្នុងនោះយើងនឹងទៅដល់ទីតាំងផ្ទាល់ហើយធ្វើប្រតិបត្តិការស្វែងរកអ្នកបើកយន្តហោះយើង2នាក់ដែលបានបាត់ខ្លួននឹងដែលយើងកំពុងស្វែងរកយើងយល់ឃើញថាការធ្វើបែបនេះពិតជាមានលក្ខណៈលើកទឹកចិត្តខ្លាំងណាស់ហើយបន្តពីនេះទៀតយើងនឹងអាចលើកកម្ពស់កម្មវិធីភាពជាដៃគូរវាងប្រទេសដែលយើងកំពុងមាននេះជាកម្មវិធីភាពជាដៃគូនឹងក្រុមយោធា Eisenhower National Guard ដែលតាមរយៈនេះយើងនឹងបញ្ជូនអ្នកឯកទេសជំនាញផ្សេងៗជាច្រើនមកជួយបង្វឹកយោធិនកម្ពុជាដើម្បីឲ្យយោធាកម្ពុជានេះចេះជំនាញរក្សាសន្តិភាពហើយយើងយល់ឃើញថាជំនាញនេះពិតជាសំខាន់ចំពោះបញ្ហាដែលកំពុងកើតមាននៅទីនេះជាឧទាហរណ៍យើងដឹងថាកម្ពុជានឹងចូលរួមក្នុងបេសកកម្មថែរក្សាសន្តិភាពជុំវិញពិភពលោកដូច្នេះហើយយើងទន្ទឹងរង់ចាំពេលនេះមកដល់ហើយក៏មានដំណោះស្រាយនានាលើសពីនេះផងដែរយើងនឹងរកឲ្យឃើញពីសកម្មភាពមួយចំនួនដែលយើងអាចប្រើក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការយោធានិងយោធានិងលើកកម្ពស់ទំនាក់ទំនងការពាជាតិដើម្បីសម្រេចឲ្យបានដូចនេះយើងបាននិយាយយ៉ាងច្បាស់ក្នុងកិច្ចពិភាក្សារបស់យើងកាលពីថ្ងៃអង្គារជាមួយឧត្តមសេនីយ៍ឯកនាងផាតថាមានរឿងមួយចំនួនដែលភាគីកម្ពុជាត្រូវធ្វើហើយរឿងនោះទាក់ទងនឹងការចាត់វិធានការខាងផ្នែកផ្សព្វផ្សាយជាតិនិងការបើកឲ្យមានសិទ្ធិទូលំទូលាយដល់ក្រុមសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយយើងបានពិភាក្សាលម្អិតខ្លះៗផងដែរលើសកម្មភាពទាំងនេះហើយយើងសង្ឃឹមថានឹងអាចសម្រេចបានគោលដៅសហប្រតិបត្តិការឡើងវិញប្រសិនបើភាគីកម្ពុជាអាចនាំឲ្យមានភាពចម្រើនឡើងក្នុងការចាត់វិធានការទាំងអស់នេះផ្នែកជាក់លាក់ខ្លះទាក់ទងនឹងការសម្រេចគោលដៅសហការនេះរួមមានការកែលម្អសមយុទ្ធយោធាពហុភាគីនិងទ្វេភាគីការចាប់ដំឡើងវិញការពឹកពឿនផ្លាស់ប្តូរបទពិសោធន៍រួមដែលយើងបានធ្វើនេះពេលកន្លងមកឧទាហរណ៍ដូចជាលំហាត់ទ័ពជើងទឹកខារ៉ាត់និងសមយុទ្ធយោធាអង្គរ Sentinel ជាដើមយើងសង្ឃឹមថាមានផ្នែកមួយចំនួនទៀតដែលយើងអាចចាប់ដំឡើងវិញក្នុងការវឹកវើផ្លាស់ប្តូរបទពិសោធន៍អន្តរជាតិរបស់យើងដែលតាមរយៈនោះយើងក៏អាចបញ្ជូនយុធិនកម្ពុជាទៅសិក្សាដកស្រង់បទពិសោធន៍ក្នុងចំណេះដឹងនៅសហរដ្ឋអាមេរិកផងដែរ
talking about political situation in Cambodia because in your statement និយាយពីបញ្ហានយោបាយនៅកម្ពុជាខ្ញុំបានដឹងថាលោកបានអំពាវនាវឲ្យមានការដោះលែងនិងទម្លាក់ចោលការចោទប្រកាន់ប្រឆាំងមេដឹកនាំបកប្រឆាំងលោកកឹមសុខាប៉ុន្តែការលើកឡើងនេះត្រូវបានមន្ត្រីកម្ពុជាបានច្រានចោលនិងយល់ថាជាការជ្រៀតជ្រែកនយោបាយកម្ពុជាតើសម្រាប់លោកយល់យ៉ាងម៉េចដែរ Sure, that was one of the areas we discussed in detail and it, as far as promoting national reconciliation នេះជាប្រធានរឿងមួយក្នុងចំណោមប្រធានរឿងដទៃទៀតដែលយើងបានពិភាក្សាយ៉ាងលម្អិតក្នុងបរិបទនៃការលើកកម្ពស់ការផ្សះផ្សាជាតិខ្ញុំមិនចង់និយាយលម្អិតអំពីនេះពេកទេយ៉ាងណាយើងមានក្តីបារម្ភបទចោទប្រឆាំងនឹងលោកកឹមសុខាត្រូវបានភ្ជាប់ដោយផ្ទាល់ទាក់ទងនឹងការចូលដៃចូលជើងជាមួយអាមេរិកហើយរឿងហ្នឹងគឺវាមិនពិតនោះទេហើយខ្ញុំគិតថាវានឹងជាកាយវិការដ៏ល្អដែលភាគីកម្ពុជាអាចបង្ហាញបានក្នុងការទម្លាក់បទចោទទាំងនោះខ្ញុំយល់ថាវាមុខនឹងคล้ายទៅជាឧទាហរណ៍ក្នុងប្រធានរឿងដែលជួយយើងកាន់ដៃគ្នាបន្តទៅមុខដោយដែលខ្ញុំទើបជម្រាបជូនអស់លោកក្នុងការកែលម្អទំនាក់ទំនងយោធារវាងប្រទេសយើងទាំងពីរនិងបង្កើនកិច្ចសហប្រតិបត្តិការយោធានិងយោធាចុះបើសិនជាបទចោទទាំងនោះមិនត្រូវបានទម្លាក់ទេតើវាអាចប៉ះពាល់ដល់កិច្ចសហប្រតិបត្តិការយោធានិងយោធារវាងប្រទេសទាំងពីរទៅថ្ងៃអនាគតដែរឬទេ Well, yeah, it does send a strong signal by Cambodia that they appreciate មានសញ្ញាដ៏ខ្លាំងក្លាមួយដែលបញ្ចេញដោយប្រទេសកម្ពុជាដែលថាពួកគេបានទទួលយកក្តីបារម្ភរបស់យើងនេះជាឧទាហរណ៍មួយមានប្រធានរឿងជាច្រើនផ្សេងទៀតដែលយើងសង្ឃឹមថាខាងកម្ពុជានឹងធ្វើឲ្យមានវឌ្ឍនភាពទៅមុខហើយនោះមុខជានឹងអាចធ្វើឲ្យយើងចាប់ដាំឡើងវិញដោយទំនាក់ទំនងយោធារវាងប្រទេសទាំងពីរដោយសារមានភាពតានតឹងរវាងរដ្ឋបាលក្រុងភ្នំពេញនិងទីក្រុង Washington ក្នុងរយៈពេល 2-3 ឆ្នាំចុងក្រោយនេះតើលោកគិតថាវាមានផលលំបាកសម្រាប់សហរដ្ឋអាមេរិកក្នុងការធ្វើឲ្យប្រសើរទំនាក់ទំនងយោធាជាមួយកម្ពុជាដែរឬទេ I think we have a shared vision with Cambodia for free ខ្ញុំគិតថាយើងមានទស្សនវិស័យរួមគ្នាជាមួយកម្ពុជាសម្រាប់តំបន់ Indo-Pacific ដែលសេរីនិងចំហខ្ញុំគិតថាទស្សនវិស័យរបស់យើងគឺមានរួមគ្នាជាមួយកម្ពុជាយើងចង់ឲ្យកម្ពុជាជាប្រទេសអធិបតេយ្យឯករាជ្យនិងខ្លាំងហើយយើងធ្វើដំណើរនៅលើផ្លូវជាមួយពួកគេយ៉ាងណាក្តីពួកគេប្រហែលជាអាចឲ្យយើងជួយពួកគេដើម្បីរក្សាអធិបតេយ្យភាពរបស់ពួកគេនិងកសាងសមត្ថភាពយោធានៅក្នុងករណីដែលយើងបានកំពុងពិភាក្សាយើងនឹងជួយពួកគេក្នុងការការពារអធិបតេយ្យភាពរបស់ពួកគេដូច្នេះនេះជាការលើកទឹកចិត្តមួយយើងមានទស្សនវិស័យរួមគ្នាជាមួយកម្ពុជានៅពេលអនាគតហើយយើងរៀបចំធ្វើការជាមួយពួកគេដើម្បីសម្រេចទស្សនវិស័យនេះប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៃប្រទេសកម្ពុជានិងមន្ត្រីរដ្ឋាភិបាលបាននិយាយហើយថាអាមេរិកបានលូកដៃចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជាតើលោកមានការយល់ឃើញយ៉ាងម៉េច We respect Cambodia's sovereignty and we respect it's a sovereign country យើងគោរពអធិបតេយ្យភាពរបស់កម្ពុជាយើងគោរពពួកគេជាប្រទេសអធិបតេយ្យដែលពួកគេអាចសម្រេចចិត្តប្រកបដោយអធិបតេយ្យហើយយើងសង្ឃឹមថាវាបន្តទៅមុខទៀតយើងសង្ឃឹមថាគ្មានប្រទេសណាមួយអាចលូកដៃចូលអធិបតេយ្យភាពកម្ពុជានិងមានឥទ្ធិពលលើពួកគេបើយើងនិយាយអំពីការសម្រេចចិត្តហើយអ្វីបានជាសហរដ្ឋអាមេរិកបារម្ភអំពីលទ្ធភាពនៃការដាក់មូលដ្ឋានទ័ពចិននៅកម្ពុជាក្រោយមានរបាយការណ៍មួយចំនួនបានលើកឡើងអំពីកំពង់ផែមួយដែលត្រូវបានសាងសង់ដោយក្រុមហ៊ុនចិននៅក្នុងខេត្តកោះកុង Yeah, I think you're referring to our vice president's letter that he sent. បាទខ្ញុំគិតថាវាចេញមកពីលិខិតរបស់អនុប្រធាននាយកប្រដ័យ Mike Pence ដែលបានផ្ញើទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយបានបង្ហាញក្តីបារម្ភក្នុងករណីដែលមានវត្តមានឬមូលដ្ឋានតបបរទេសនៅកម្ពុជាហើយឥទ្ធិពលរបស់វានឹងមានលើសន្តិសុខតំបន់និងទំនាក់ទំនងរបស់យើងជាមួយកម្ពុជាវាជាការលើកទឹកចិត្តមួយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានឆ្លើយតបជាមួយនឹងការបញ្ជាក់យ៉ាងម៉ឺងម៉ាត់អំពីការគាំទ្រធម្មនុញ្ញកម្ពុជាដែលហាមឃាត់វត្តមានយោធាបរទេសឬមូលដ្ឋានទ័ពនៅក្នុងប្រទេសយើងយល់ឃើញថានេះជាការលើកទឹកចិត្តមួយប៉ុន្តែអ្វីដែលយើងពិតជាបារម្ភគឺថាយើងមើលអ្វីដែលបានកើតឡើងក្នុងតំបន់យើងនិយាយឲ្យចំទៅគឺប្រទេសចិនតែម្ដងក្នុងករណីនេះដែលបានដាក់មូលដ្ឋានទ័ពនៅក្នុងតំបន់ឧទាហរណ៍ដូចជាប្រទេសជីបូទីនៅទ្វីបអាហ្វ្រិកដែលមានមូលដ្ឋានយោធាចិនដ៏ធំមួយនៅក្នុងករណីបន្ទាប់ទៀតវាចាប់ផ្ដើមក្នុងទ្រង់ទ្រាយតូចនេះប្រសិនបើអ្នកក្រឡេកមើលតំបន់នៅក្នុងអាស៊ីខាងត្បូងនិងអាស៊ីអាគ្នេយ៍ដូចជាកំពង់ផែក្វាដានៅប្រទេសប៉ាគីស្ថានកំពង់ផែហេមបាន់ថូតានៅក្នុងប្រទេសស្រីលង្កាឬក៏យើងមើលទៅលើករណីបណ្ដាកោះនៅមហាសមុទ្រប៉ាស៊ីហ្វិកដែលចិនបានអភិវឌ្ឍដូចជាទីតាំងផែនិងវាលយន្តហោះដែលវាគ្រាន់តែជាការវិនិយោគមានតម្លៃខាងសេដ្ឋកិច្ចតិចតួចបន្ទាប់មកពួកគេបានព្យាយាមប្រើប្រាស់ទីតាំងទ
tiếng này xâm rạp ổng nạch dù thịa. Được chứ nế, dương bụi bà rộng thà, ní bà hai chì phớt đã chân ách nôm Campuchia tự căng. Được chứ nế, bộ kia ách này dễ thà, ní cứ cơn đại chìa mù thàn ruộng khní, rư gò ní chìa vô tầm miên mà đông mà cá, rư gò ní chìa đồng bàn muối xâm rạp cập phá, nâng dùn hóa phân chì căng. Dương miên ca phơi bà rám tự lưu ở vấy địa bàn cả lãng bì môn mốc nơi khăn đồng bàn. Đại thà Campuchia ai nông thật lẹ khăn ổn tiệm đôi khăn nế, đại bà tế tiệm nút miền vật tầm miền dù thiê rồi bỏ chấn, rưu cò dù thiê chấn ai cho tì căn phái nâng bà liên dùn hót để ai ai bộ kế bà rác ổng nát dù thiê. Dương miên ca phơi bà rám chỉ khăn. Ta lốt bàn tự chết bà nhà hà này chứ mùi môn trầy Campuchia đại rửa tế. So I think depends policy that we នេះគឺជាគោលនយោបាយការពារជាតិរបស់យើងអនុលោមតាមក្តីបារម្ភដែលបានសម្ដែងដោយលោកអនុប្រធាននៃធិបតីមៃផែនស្តាមរយៈលិខិតរបស់លោកដែលថាយើងរកឃើញថាវាគួរឲ្យបារម្ភណាស់បើសិនជាកម្លាំងយោធារបស់ប្រទេសណាមួយអាចមានវត្តមានក្រោមរូបភាពយោធានៅកម្ពុជាដែលការនេះអាចនាំឲ្យអន្តរាយដល់សន្តិសុខក្នុងតំបន់និងធ្វើឲ្យអន្តរាយដល់សន្តិសុខជាតិកម្ពុជាដែលនៅទីបំផុតនឹងធ្វើឲ្យអន្តរាយដល់អធិបតេយ្យភាពរបស់ប្រទេសនេះ តាលោកអាចរៀបរាប់បានទេថាអ្វីជាបញ្ហាប្រឈមចំពោះមុខសម្រាប់ចំណងតាក់ទងរវាងកម្ពុជានិងសហរដ្ឋអាមេរិកនៅលើផ្នែកសន្តិសុខ Well, the encouraging news is we have a shared interest. គូជាការលើកទឹកចិត្តណាស់ដោយហេតុថាយើងមានផលប្រយោជន៍រួមគ្នាក្នុងការពូនជ្រុំទំនាក់ទំនងយោធានិងពង្រឹងចំណងទំនាក់ទំនងទ្វេភាគីរបស់យើងយើងមានប្រវត្តិដ៏យូរលង់បាននិយាយអំពីទំនាក់ទំនងកងទ័ពជាឧទាហរណ៍ស្រាប់នៅថ្ងៃនេះយើងបានធ្វើដំណើរទស្សនកិច្ចទៅកាន់មូលដ្ឋានទ័ពសមុទ្ររៀមទីដែលមានចរិតសាវតារដ៏យូរលង់នៃកិច្ចសហប្រតិបត្តិការផ្ដល់ជំនួយដល់កងទ័ពជើងទឹកកម្ពុជា រួមមានឃ្លាំងផ្ទុកកប៉ាល់មន្ទីរពេទ្យអគារសិក្សាសម្រាប់ការអប់រំភាសាអង់គ្លេសជាដើមប៉ុន្តែសម្រាប់បញ្ហាប្រឈមនៅវិញខ្ញុំគិតថាយើងអាចស្វែងស្វែងរកការបោះជំហាននៅក្នុងមីគាទៅមុខប្រសិនបើភាគីកម្ពុជាអាចចាប់ផ្ដើមអនុវត្តគំនិតផ្ដួចផ្ដើមនានាក្នុងការអនុវត្តសកម្មភាពដែលខ្ញុំសូមបញ្ជាក់ម្ដងទៀតរួមមានការលើកកម្ពស់ការផ្សព្វផ្សាយជាតិនិងបង្កើនលំហសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យ
យខ្ញុំគិតថានោះហើយជាផលប្រយោជន៍រួមរបស់យើងនៅក្នុងការបោះជំហានទៅមុខទៅតាមវិធីបែបនេះនិងកសាងទំនាក់ទំនងយុទ្ធសាស្ត្ររបស់ប្រទេសទាំងពីរម្ល៉េះហើយយើងសម្លឹងរំពឹងទុកការបង្កើតនៅស្ថានភាពប្រសើរឡើងខ្ញុំចង់សាកសួរលោកអំពីទួនាទីរបស់សហរដ្ឋអាមេរិកនៅក្នុងរចនាសម្ព័ន្ធសន្តិសុខនៅក្នុងតំបន់នេះតើលោកយល់ថាអាមេរិកបានដើរតួនាទីសំខាន់បែបម៉េចដែរនៅក្នុងសន្តិសុខសម្រាប់តំបន់ We have a national defense strategy now that has looks to the Indo-Pacific region that's the regionយើងមានសិភៅយុទ្ធសាស្ត្រការពារជាតិឥឡូវនេះបានចោលការសម្លឹងមើលមកកាន់តំបន់ Indo-Pacific ដែលលាតសន្ធឹងពីមហាសមុទ្រឥណ្ឌាដល់មហាសមុទ្រ Pacific ក្នុងនោះបណ្ដាប្រទេសអាស៊ានរួមទាំងកម្ពុជាផងស្ថិតនៅចំកណ្ដាលនៃតំបន់ Pacific នោះហើយដែលគេហៅថាមជ្ឈមភាពអាស៊ានប៉ុន្តែសម្រាប់សហរដ្ឋអាមេរិកវិញតាមរយៈសិភៅយុទ្ធសាស្ត្រការពារជាតិធៀបសំចម្បងរបស់វាគឺពង្រឹងសម្ព័ន្ធភាពកសាងជាដៃគូនិងជួយបណ្ដាប្រទេសនានានៅក្នុងតំបន់កសាងសមត្ថភាពយោធាដែលពួកគេអាចការពារអធិបតេយ្យតាយភាពរបស់ខ្លួនយុទ្ធសាស្ត្ររបស់យើងនោះគឺជួយបណ្ដាប្រទេសនានាការពារអធិបតេយ្យភាពរបស់ពួកគេនេះហើយជាកិច្ចការងាររបស់សហរដ្ឋអាមេរិកយើងចង់ធ្វើការជាមួយនឹងដៃគូក្នុងសម្ព័ន្ធមិត្តនានាដើម្បីជួយពួកគេការពារអធិបតេយ្យភាពរបស់ខ្លួនឯងហើយធ្វើឲ្យប្រកាសថាមានប្រទេសណាមួយអាចមានឥទ្ធិពលគ្រប់គ្រងតំបន់ទាំងមូលឬគ្មានប្រទេសណាមួយអាចបង្កអន្តរាយដល់ប្រទេសដទៃទៀតក្នុងតំបន់មិនថាប្រទេសនោះធំឬតូចទេត្រូវតែទទួលការការពារពីសំណាក់ច្បាប់អន្តរជាតិហើយថាគ្មានប្រទេសណាមួយអាចបំផ្លាញអធិបតេយ្យភាពប្រទេសដទៃក្នុងតំបន់បានឡើយទាក់ទងនឹងបញ្ហាសមុទ្រចិនខាងត្បូងវិញបច្ចុប្បន្នមានការដាក់ពង្រាយកងយោធាចិននៅលើបណ្ដាកោះសប៉និមិត្តដែលចិនបានកាន់កាប់នៅសមុទ្រចិនខាងត្បូងតែសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តក៏បានបន្តប្រតិបត្តិការសេរីភាពនាវាចរតើលោករំពឹងថាអាចនឹងមានការប៉ះទង្គិចអ្វីខ្លះនៅក្នុងសមុទ្រចិនខាងត្បូងនាពេលអនាគត We are certainly not looking for any type of confrontationWe, as all countries, to include the U.S., we look for a we want a constructive relationship with China.យើងច្បាស់មិនស្វាស្វែងរកការប្រឈមមុខគ្នាណាមួយនោះទេដូចជាប្រទេសផ្សេងៗទៀតដែរសហរដ្ឋអាមេរិកស្វែងរកនឹងចង់បានទំនាក់ទំនងបែបស្ថាបនាមួយជាមួយប្រទេសចិនយើងនឹងសហការនៅចំណុចណាដែលយើងទទួលបានផលប្រយោជន៍ដូចគ្នាប៉ុន្តែយើងនឹងប្រគល់ប្រជែងនៅក្នុងចំណុចណាដែលផលប្រយោជន៍របស់យើងខ្វែងគ្នាផលប្រយោជន៍របស់យើងលើសមុទ្រចិនខាងត្បូងពិតជាមិនត្រូវគ្នាដូចដែលយើងបានដឹងស្រាប់ហើយប្រទេសចិនទាមទារកាន់កាប់យោធានៅសមុទ្រចិនខាងត្បូងវាបានធ្វើការទាមទារមិនមានមូលដ្ឋានក្នុងច្បាប់អន្តរជាតិទេព្យាយាមពង្រឹងការទាមទារបន្សល់
ដែលច្បាប់អន្តរជាតិអនុញ្ញាតហើយសំខាន់ជាងនេះអ្នកអាចរំលឹកពីឧបតហេតុមួយដែលចិនស្ទើរតែប៉ះទង្គិចគ្នាជាមួយនាវា USS Decatur នៅសមុទ្រចិនខាងត្បូងប្រហែលជា 2-3 ខែមុនកាលនោះបានបង្កឲ្យយើងមានការព្រួយបារម្ភនោះជាឥរិយាបថមិនប្រុងប្រយ័ត្នមួយការឆ្លើយតបរបស់យើងគឺយើងនឹងបន្តសហការនាវាចរដោយសេរីយើងនឹងបន្តធ្វើនាវាចរនិងប្រតិបត្តិទីណាក៏ដោយឲ្យតែច្បាប់អន្តរជាតិអនុញ្ញាតអ្វីដែលយើងអាចធ្វើបានគឺបារម្
មែនជារដ្ឋភៀកគីនៅក្នុងបញ្ហាសមុទ្រចិនខាងត្បូងទេហើយមិនគួរចូលពាក់ព័ន្ធនឹងចំនួនផ្លូវទឹកនេះទេតើលោកយល់យ៉ាងណាដែរ I think all states have a benefit in keeping this region free and open andthe United States is in a position to exercise ប្រទេសទាំងអស់មានផលប្រយោជន៍នៅពេលដែលតំបន់នេះមិនមែនជាកម្មសិទ្ធិអ្នកណាហើយមានលក្ខណៈបើកចំហសហរដ្ឋអាមេរិកស្ថិតក្នុងឋានៈមួយដើម្បីអនុវត្តសិទ្ធិនានាដែលបានចែងក្នុងច្បាប់អន្តរជាតិយើងសូមអំពាវនាវឲ្យប្រទេសផ្សេងទៀតចូលរួមអនុវត្តសិទ្ធិដូចគ្នាវាជាផ្នែកមួយក្នុងយុទ្ធសាស្ត្រ Indo-Pacific របស់យើងយើងនឹងបន្តអនុវត្តសិទ្ធិទាំងនោះដែលមានចែងនៅក្នុងច្បាប់អន្តរជាតិហើយសូមលើកទឹកចិត្តដល់ប្រទេសផ្សេងទៀតឲ្យធ្វើដូចគ្នាដែរខ្ញុំចង់សួរយោបល់របស់លោកឆ្លើយតបនឹងការស្ទង់មតិមួយដែលធ្វើឡើងដោយវិទ្យាស្ថានយូសូអ៊ីសារបស់ប្រទេសសង្ហបុរីដែលមានបញ្ញវន្តអ្នកអង្កេតនិងបុគ្គលពាក់ព័ន្ធរបស់តំបន់អាស៊ីអាគ្នេយ៍ប្រមាណ 1,000 នាក់បង្ហាញថា 61.3% គិតថាយុទ្ធសាស្ត្រ Indo-Pacific ជាគំនិតមិនច្បាស់លាស់មួយតើលោកមានអ្វីចង់បកស្រាយលើបញ្ហានេះWell, it's a new concept. It's result of our national defense. វាគឺជាទស្សនៈទានថ្មីមួយវាការចេញពីសិភៅយុទ្ធសាស្ត្រការពារជាតិរបស់យើងមកពីរដ្ឋបាលបច្ចុប្បន្នរបស់សហរដ្ឋអាមេរិកដូច្នេះយើងត្រូវបញ្ជាក់ឲ្យបានច្បាស់យើងបានធ្វើរឿងមួយចំនួនដើម្បីព្យាយាមបញ្យលឲ្យច្បាស់វាពិតជាងាយស្រួលយល់ណាស់យុទ្ធសាស្ត្រ Indo-Pacific គឺជាយុទ្ធសាស្ត្រមួយដែលព្យាយាមធានាថាយើងស្ថិតនៅក្នុងភាពចំហនិងមិនស្ថិតក្រោមការកាន់កាប់របស់អ្នកណាហើយប្រទេសទាំងអស់ត្រូវការពារដោយច្បាប់អន្តរជាតិហើយគ្មានប្រទេសណាមួយអាចត្រួតត្រាតំបន់នេះបាន 61% និយាយថាវាមិនច្បាស់លាស់យើងត្រូវពន្យល់បន្ថែមវាពិតជាងាយស្រួលណាស់យើងសង្ឃឹមថាយើងអាចធ្វើការបញ្ជាក់ឲ្យច្បាស់ដល់ប្រទេសនានាក្នុងតំបន់យើងគិតថាចក្ខុវិស័យដែលយើងមានសម្រាប់តំបន់នេះគឺដូចគ្នាអ្នកអាចមើលយុទ្ធសាស្ត្រ Indo-Pacific ទាំងអស់បានវាអាចឆ្លុះបញ្ចាំងពីយុទ្ធសាស្ត្រនៃប្រទេសជប៉ុនឥណ្ឌូនេស៊ីហើយនិងប្រទេសមួយចំនួនទៀតដែលមានចក្ខុវិស័យមួយសម្រាប់តំបន់ Indo-Pacific មួយដែលសេរីនិងបើកចំហក្នុងការដែលប្រទេសទាំងអស់ត្រូវបានការពារដោយច្បាប់អន្តរជាតិ I think one last question is about with the uncertainty in Washington D.C. namely the partial government shutdown so far សំណួរចុងក្រោយដែលខ្ញុំចង់សួរលោកគឺតកតងជាមួយភាពសពិចសពិលមួយចំនួនជុំវិញការបិទផ្នែកខ្លះរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកនិងការផ្លាស់ប្ដូរឋានៈដឹកនាំនេះពេលថ្មីៗនេះក្នុងមន្ទីរបញ្ចកោណជាមួយការលាលែងរបស់អតីតរដ្ឋមន្ត្រីក្រសួងការពារជាតិលោក James Mattis តើលោកគិតថាវាអាចនឹងបង្កឲ្យមានការលំបាកក្នុងការអនុវត្តយុទ្ធសាស្ត្រ Indo-Pacific ដែរឬទេ Our interests are enduring in Indo-Pacific and your individuals ចំណាប់អារម្មណ៍របស់យើងគឺនៅបន្តរយៈពេលយូរនៅក្នុងតំបន់ Indo-Pacific បកគោនានានិងរដ្ឋាភិបាលនឹងមានអ្នកចូលនិងអ្នកដែលត្រូវចាក់ចេញខ្ញុំបានធ្វើការយ៉ាងជិតស្និទ្ធជាមួយលោក Mattis ហើយលោកបាននាំខ្ញុំមកចូលធ្វើការនៅមន្ទីរបញ្ចកោណដូច្នេះខ្ញុំនឹងនឹករលឹកប៉ុន្តែជាមួយនឹងរដ្ឋមន្ត្រីក្រសួងការពារជាតិស្ដីទីឈិនាហានហើយសិក្សារៀនសូត្រក្រោមឱវាទលោក Mattis អស់រយៈពេល1ឆ្នាំកន្លះវានឹងមិនមានអ្វីផ្លាស់ប្ដូរទេម្ដងទៀតអាមេរិកនឹងបន្តក្នុងរយៈពេលយូរយើងនឹងបន្តរក្សាតំបន់នេះឲ្យសេរីនិងបើកចំហដោយធ្វើការជាមួយដៃគូនានារបស់យើងin this case to keep the region free and open and to work with allies and partners to do so បាទសូមអរគុណលោក Joseph Fetter ដែលបានផ្ដល់ពេលវេលាសម្រាប់បទសម្ភាសន៍មួយនេះខ្ញុំសូមបញ្ជាក់ថាលោក Joseph Fetter គឺជាឧបការីរងរដ្ឋមន្ត្រីការពារជាតិអាមេរិកទទួលបន្ទុកអាស៊ីខាងត្បូងនិងអាស៊ីអាគ្នេយ៍លោកទើបតែបានមកបំពេញទស្សនកិច្ចនៅកម្ពុជាកាលពីថ្ងៃទី15និងថ្ងៃទី16ខែមករាឆ្នាំ2019បាទសូមអរគុណលោក Joseph Fetter ឧបការីរងរដ្ឋមន្ត្រីការពារជាតិអាមេរិកដែលបានផ្ដល់ពេលវេលាដល់ VOA ក្នុងការធ្វើបទសម្ភាសន៍មួយនេះសំណួរដំបូងដែលខ្ញុំចង់សួរលោកចង់ដឹងថាតើលោកអាចប្រាប់បានទេពីដំណើរទស្សនកិច្ចរបស់លោកមកកាន់កម្ពុជានៅពេលនេះ That was special. It's my first trip to Cambodia in this capacity as the Deputy Assistant Secretary of Defense. វាមានលក្ខណៈពិសេសណាស់ដោយសារនេះជាដំណើរទស្សនកិច្ចលើកទី1របស់ខ្ញុំមកកាន់កម្ពុជាក្នុងនាមជាឧបការីរងរដ្ឋមន្ត្រីក្រសួងការពារជាតិអាមេរិក
ទទួលបន្ទុកតំបន់អាស៊ីខាងត្បូងនិងអាស៊ីអាគ្នេយ៍ហើយវាក៏ជាលើកទី1ដែរ